អតិពលភជុះចំនួន2ធ្វើឲ្យកម្ពុជាអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនៅកន្លែងក ontract ពីថ្ងៃទី27ដល់ថ្ងៃទី29ខែតុលាឆ្នាំ2024អតិពលភជុះចំនួន2គឺភជុះទី20ឈ្មោះដ្រាមីនិងភជុះទី21ឈ្មោះកងរៃមានអតិពលខ្លាំងលើរបបខ្យល់មួសុងអេសាន ពើឲ្យបណ្ដាខេត្តរបស់ប្រារីជានិច្ចកម្ពុជារួមទាំងរាជធានីភ្នំពេញអាចមានភ្លើងធ្លាក់ជាមួយករណីតះនឹងកិច្ចសក្ក entr ៈក្របដណ្ដប់លើផ្ទៃដីចន្លោះពី25%ទៅ60%ចាប់ពីថ្ងៃទី27ដល់ថ្ងៃទី29ខែតុលាឆ្នាំ2024នេះបញ្យងតាមការចេញផ្សាយរបស់ក្រសួងធនធានទឹកនិងអូតូនីយមនៅប្រកថ្ងៃទី27ខែតុលាឆ្នាំ2024ក្រសួងធនធានទឹក នឹងអូតូរីយុំបានអည်ឹងថាភិជទី20ឈ្មោះដ្រាមីនិងភិជទី21ឈ្មោះកងរៃមានអតិពលខ្លាំងលើរបបខ្សលមូសុងអេសានខណៈសុពីទៀបក្រដិន10លើសមុទ្រចិនខាងត្បូងឆូងសមុទ្រថៃក្របដិន10លើភៀកខាងក្រោបនៃអាងតូលេមីកុងនិងលើប្ររាជិយានៃចក្រកម្ពុជាក្រសួងបានបញ្ជាក់ថាស្ថានភាពបែបនេះនឹងធ្វើឲ្យចាប់ពីថ្ងៃទី27 នៅថ្ងៃទី29ខែតុលាឆ្នាំ2024នៅដំបន់វិលទំនៀបសិយតុនៈភិមិទ្ធុមអបបរមា21អង្សាសេនិងសិយតុនៈភិមិទ្ធុមអតិបរមា32អង្សាសេខចូលបក់មកពីទិសពីយប់នៅទិសបច្ចមមានល្បឿនមិទ្ធុម5ម៉ែត្រក្នុងមួយវិនាទីខេត្តបន្ទាយមានជ័យក្រុងដំបងពោធិសាត់សៀមរាបកំពង់ឆ្នាំងកំពង់ធំកំពង់ចាមត្បូងឃ្មុំប្រៃវែងស្វាយរៀង កណ្ដាលតាកែវនិងភ្នំពេញអាចមានភ្លៀងធ្លាក់ជាមួយកររណ៍ទះនិងខ ճ រកន្ត្រាក់ក្របដណ្ដប់លើផ្ទៃដី55%ចំណែកឯនៅតំបន់កំពងរៀបសិយតនភាពមជ្ឈុំអបបរមា20អងសាសេនិងសិយតនភាពមជ្ឈុំអតិបរមា30អងសាសេខ្យល់បក់មកពីទឹសពីយប់និងបច្ចឹមមានល្បឿនមជ្ឈុំ9.5ម៉ែត្រក្នុង1វិនាទីខេត្តកំពង់ស្ពឺបៃលិនឧដមមានជ័យ ព <said> ្រះវិហិស្ទឹងត្រែងក្រចេះរតនគិរីមណ្ឌលគិរីតំបន់ជួរភ្នំក្រវាញនិងជួរភ្នំដងរែកអាចមានភ្លៀងធ្លាក់ជាមួយកោរន្ទះនិងខ្យល់កន្ត្រាក់ក្របដណ្ដប់លើផ្ទៃដី60%រីឯតំបន់មាត់សមុទ្រសិយតនៈភិមមជ្ឈមអបបរមា22អង្សាសេនិងសិយតនៈភិមមជ្ឈមអតិបរមា31អង្សាសេខ្យល់បក់មកពីទិសទីយកមិលបឺតមជ្ឈម5ក្បៀស5ម៉ែត្រក្នុងមួយវិនាទី កើតកុសកងព្រះសិយហនុកម្ពុជាកែបនិងជួភ្នំបូកូអាចមានភ្លៀងធ្លាក់ជាមួយផ្ការន្ទះនិងចកកន្ត្រាក់ក្រដដល់10លឺផ្ទៃដី25%រលកសមុទ្រមានកម្ពស់មជ្ឈមអបបរមា5កន្លះម៉ែត្រនិងកម្ពស់មជ្ឈមអតិបរមា1ម៉ែត្រកន្លះ